ពលរដ្ឋនៅតំបន់រុនតាអែកខេត្តសៀមរាបអះអាងថារដ្ឋាភិបាលបានសងលុយឧបត្ថម្ភបានក្រីក្រឲ្យពួកគេវិញចុងខែកុម្ភៈនេះក្រោយមានការតវ៉ាទ្រង់ទ្រាយធំដែលហេតុការណ៍នេះជំរុញមានការលើកឡើងពីគុណតម្លៃនៃការប្រើប្រាស់សិទ្ធិដើម្បីចូលរួមពង្រឹងអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យ អ្នករស់នៅតំបន់រុនតាអែកគឺលោកជាសរិទ្ធបានឲ្យដឹងថាលោកសប្បាយចិត្តពេលទទួលបានប្រាក់ឧបត្ថម្ភមកវិញខណៈលោកថាក្រោយពីបានប្រមូលផ្ដុំគ្នាតវ៉ារយៈពេលជាង1ខែមកនេះ nhóm đã thuê bị làm nó trong nhóm một thành địa bàn cộng đồng luôn với nhóm năng thu ការពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2021ពលរដ្ឋ74រយនាក់បាននាំគ្នាផ្ទុះការតវ៉ាសាជាថ្មីនៅមុខសាលាឃុំរុនតាឯកដើម្បីស្នើឲ្យអាជ្ញាធរជួយដោះស្រាយលើបញ្ហាបានសមត្ថៈដែលរដ្ឋាភិបាលបានផ្ដល់រយៈពេល10ឆ្នាំ ដែលមានទឹកប្រាក់ក្នុង1គ្រួសារជាង40ម៉ឺនរៀលតែបែរជាទទួលបានត្រឹមតែជាង10ម៉ឺនរៀលទៅវិញហេតុការណ៍នេះបានធ្វើឲ្យពលរដ្ឋថាអាជ្ញាធរមិនគោរពតាមការសន្យានិងធ្វើឲ្យពួកគេបាត់ជំនឿទៅលើអាជ្ញាធរទាំងពួកគេកំពុងប្រឈមបញ្ហាបំណុលជាខ្លាំងដូចគ្នានេះដែរអ្នកស្រីប៊ុនសំណាងបានឲ្យដឹងថា ការតវ៉ារបស់អ្នកស្រីនិងអ្នកភូមិដោយសារតែរដ្ឋាភិបាលថ្មីមិនបានឧបត្ថម្ភសាច់ប្រាក់នេះឲ្យពួកគាត់រយៈពេលដប់ឆ្នាំដោយការដែលរដ្ឋាភិបាលចាស់បានសន្យាមុនការចាក់ចេញពីតំបន់អង្គរ hai chị nhóm ai rồi bồng non đang chân tới hai chị mình sau ấy thì sẽ đọc chi tiết nhóm vừa trộm đo nó cô nhóm có việc thông thông ra bị ai chui xâm đại địa bàn khác នៅឆ្នាំ1990កម្ពុជាបានផ្ដល់សច្ចាប័នលើកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលនេះមានន័យថារដ្ឋាភិបាលកម្ពុជាត្រូវជាប់កាតព្វកិច្ចផ្លូវច្បាប់ដោយបទបញ្ញត្តិទាំងឡាយនៃកតិកាសញ្ញានេះក្នុងនោះមានមាត្រា31នៃរដ្ឋធម្មនុញ្ញកម្ពុជាក៏បានចែងបន្ថែមទៀតទទួលស្គាល់ពីសិទ្ធិនេះដែរ ច្បាប់នេះចែងថាជនគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិនេះត្រូវបានរាប់បញ្ចូលទាំងសេរីបញ្ចេញមតិសេរីភាពស្រាវជ្រាវនិងសបផ្សាយព័ត៌មានចំណុចបីចែងថាសេរីភាពនៃការបញ្ចេញមតិគឺជាលក្ខខណ្ឌចាំបាច់មួយសម្រាប់ការធ្វើឲ្យសម្រេចបាននូវគោលការណ៍នៃតម្លាភាពគណនេយ្យភាពដែលមានសារៈសំខាន់ ដល់ការលើកស្ទួយនិងការការពារសិទ្ធិមនុស្សអ្នកនាំពាក្យគណៈបកឆន្ទៈខ្មែរលោកកឹមសួរភិរិទ្ធសាទរចំពោះដំណឹងនេះប៉ុន្តែលោកថារដ្ឋាភិបាលគួរបន្តពិនិត្យមើលពលរដ្ឋនៅតំបន់ផ្សេងទៀតដើម្បីឲ្យពលរដ្ឋក្រីក្រអាចទទួលបាននៅការឧបត្ថម្ភដូចគ្នានេះ នៅតំបន់ផ្សេងៗទៀតអានឹងយើងពិនិត្យមើលថាប្រទេសជាក់ស្ដែងណាព្រោះឯងជួនកាលមានតំបន់ខ្លះទៅការផ្ដល់បានវិស័យក្រនឹងវាអាចមានភាពមិនប្រក្រតីឲ្យពីមុនមកអញ្ចឹងគាត់នឹងធ្វើការពិនិត្យតាមលទ្ធិជាក់ស្ដែងតែកន្លែងណាដែលវាជួបប្រទះនឹងបញ្ហាដូចគ្នារដ្ឋាភិបាលគួរតែដោះស្រាយឲ្យមានលក្ខណៈទទួលយកដំណោះស្រាយប្រហាក់ហើយស្មើនៅរុនតែមន្ត្រីសម្របសម្រួលនៃអង្គការលីកាដូលោកអិនកុងចិត្ត និយាយថាការសងសាច់ប្រាក់ឲ្យពលរដ្ឋនៅតំបន់រុនតាអែកវិញជារឿងល្អខណៈពួកគេជួបវិបត្តិបំណុលដោយសារខ្លះបានខ្ចីលុយយកមកធ្វើផ្ទះរស់នៅទីតាំងថ្មីនេះនៅក្នុងរដ្ឋាភិបាលរបស់ប្រជាប្រដ្ឋកន្លងមកណាគឺត្រូវតែមានការគិតគូរឡើងវិញចឹងព្រោះអីប្រមុខរដ្ឋាភិបាលចាស់កាលមុនលោកធ្លាប់ ធ្វើការសន្យានឹងជួយពួកគាត់ក្នុងអំឡុងពេលដប់ឆ្នាំហើយគាត់ចងចាំនៅក្នុងចិត្តគ្រប់
Cả bị ngày tìm một phây bà mùi khai mẹ kra chẳng nằm bì bọn một phây buồn bộ rọt nơ đồng bọn rôn tại chật buồn rồi nẹ bà nôm khí nha tô và chúng tôi từ nâng vị thiên ca cắt sạch bạ ô bật thông rùa xa kre kro vì xâm nạ rọt thà bì bà thầm ấy cả bà tù ca tô và trông trê thổng lược đồng bốn nơ bê nụ cân nạng ca ạ nụ vọt nỉ tôi từ nâng ca xa nha giá rộng bọn rọt thà bì bà chạc lục hồn xanh. Lục hồn sáng, ông Long chân năm bì bọn mà phây bì, bần tọa bì miên cầm rốn, bần đánh bố rọt chật mùi mơn cổ xá, chân bì đồng bọn ông cổ ai tờ ruột nơ đồng bọn, rôn tạ ách nâng đồng bọn bẹ xa nánh, bán xa nơi giả, cột công bạ ô bật thấm, đọc chân năm bần thaym tiệt chấm bố nẹ đáy miên bán xa mật thó, bán cây cổ, đòi mình kết bì sự thà nập hiệp cổ xá. Vị thiến, ca cắt bạ ô bật thâm bàn cây cổ bàn thua lang tu tiên bà tế bàn tòa bì rật tha bì bà thâm mây ca bì khai thân nô chân nàm bì bòn mà phây bấy bàn cài bàm rùl ạ nụ cực đầy bì ca ạ nụ vật cam bà thị ô bật thâm sạch bạ chun cổ xa cây cổ nâng nghi rồng cổ khăn nông ạ nụ cực thâm mây nụ bàn cài bà rái ca ô bật thâm sạch bạ từ lơ cổm chân cổ đáy đáy chư cổ mà ai dụ chạp bì xôn đò bàm chân nắm rùa nơi khăn nông riêng thân đi phân nông bình, đói nơi khăn nông mà nhẹ. Cùng rất cây cổ mũi, tớ cắt bằng thoi bì bàm mơn bì bòn riêng, mọc nơi trấm buôn mơn riêng, cắt ớ mùi mơn bì bòn riêng khăn nông mà nhẹ. Ái, cùng rất cây cổ bì, tớ cắt bằng thoi bì bây mơn bàm mùi bòn riêng, mọc nơi trấm bì mơn bàm bây bòn riêng, cắt mà nhẹ bàm bây bòn riêng. Chùm náy, cổng mân nụ, cô đào xanh tiệt, khuyên ca cài bài nụ lời. Nhiên khuyên nhóm, đi lý ca, VOD.